តោះបងប្អូនទាំងអស់គ្នាខែនេះយើងសម្បូរស្淮ខ្ចីណាចាចឹងសម្រាប់បងបងនៅគាត់ចង់បុកអំបិលឲ្យឆ្ងាញ់ញ៉ាំជាមួយស្淮ខ្ចីមកខ្ញុំប្រាប់ពីរបៀបធ្វើឲ្យតើនេះឲ្យថាឆ្ងាញ់នេះខ្ញុំមានម្ទេសខ្ចីជាមួយនឹងខ្ទឹមចាបន្តមកទៀតខ្ញុំធ្វើការដាក់អំបិលបន្តតាមអំបិលហ្នឹងគឺខ្ញុំប្រាំអំបិលគ្រួមកមកទាំងអស់គ្នាចាខ្ញុំប្រាំអំបិលគ្រួបងបងប្រុំអំបិលគ្រួគឺឆ្ងាញ់ណាជាមួយនឹង អឺស្វាយខ្ចីចាបន្តមកទៀតខ្ញុំដាក់ជាមួយនឹងបិជេងហើយខ្ញុំអត់ប្រើស្ករទេបុកអំបិលនេះណាចាបន្តែមិនមែនបុកទេបងបងអើយនេះកឡុកយកតែម្ដងដោយសារតែខ្ជិលបុកចាហើយមានម៉ាស៊ីនគិនស្រាប់ផងក៏តាមនឹងទៅចានេះអំបិលបុកយើងឃើញថាតំណងមែនទេបងបងទាំងអស់គ្នាចា បងក្លិនវិញបងបងអ្នកអស្ខ្នីគឺឈ្ងុយតែម្ដងហើយយើងញ៉ាំជាមួយនឹងស្វាយចេតនីអោយថាជាប់ចិត្តវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងបងអាចសារបានណានេះចាឃើញមកគឺទំនងតែម្ដងអរគុណសម្រាប់ការមើលវីដេអូមួយនេះ